ងប់នឹងរបស់ផ្សេងផ្សេងនៅមានរបស់ដែលងាយនិងអន្តងចិត្តផ្សេងផ្សេងទៀតជាហោហែការងប់នឹងកីឡានិងការលេងកំសាន្តគឺជារឿងមួយសំខាន់ណាស់តើយើងធ្លាប់បានឃើញមនុស្សប្រមាណអ្នកហើយដែលជាប់ជំពាក់នឹងកីឡារហូតដល់ចាត់ទុកវាជាអត្តសញ្ញាណរបស់ខ្លួនដោយចង់បានគេឈ្មោះជាកីឡាករដល់អស្ចារ្យម្នាក់តែទីបំផុតត្រូវរងរបួសខ្លាចជាជនពិការវាកើតឡើងជារឿងងាយៗនឹងគ្រប់ពេលវេលាហើយបរិសកំសត់នោះត្រូវចាប់ផ្ដើមមកសាងជីវិតសាជាថ្មីពីចំណុចសូន្យឡើងទៅមិនខុសគ្នាទេចំពោះការកំសាន្តអារម្មណ៍ដូចជាការរមរេចការជជែកដេញដោលគ្នាការទស្សនាល្ខោនតន្ត្រីឬក៏ឡើងទៅលេងក្លឹបជាដើមចុះការងប់នឹង idol វិញយ៉ាងម៉េចដែរប្រសិនបើអ្នកឆ្លុះវង្វេងនឹងតារាសម្ដែងតារាចម្រៀងកីឡាករល្បីៗឬអ្នកនយោបាយដែលមានឥទ្ធិពលតើនឹងមានអ្វីកើតឡើងបើពួកគេស្លាប់ទៅឬពួកគេប្រែជាបែកគំនិតធ្វើរឿងនៅឆ្កួតលីលាឬក៏ធ្លាក់ចូលទៅក្នុងគុកពេលនោះតើអ្នកនឹងទៅជាយ៉ាងណាពេលខ្លះយើងងប់អារម្មណ៍និងសត្រូវរបស់ខ្លួនក៏មានរហូតធ្វើឲ្យជីវិតធ្លាក់ទៅក្នុងសេចក្តីស្អប់ស្អប់មនុស្សក្រុមនេះស្អប់មនុស្សក្រុមនោះឬស្អប់គំនិតមួយនេះដូចជាតួអង្គខាប់ទែនហុកជាអញ្ចឹងគឺមួយជីវិតរបស់គាត់មានតែក្តីក្រហាយនិងស្អប់គំគួនតួអង្គភីតធផែនសេចក្តីងប់បែបនេះតែងកើតមានឡើងនៅក្នុងចំណោមក្រុមជើងកាងនិងចំណោមគូភរិយាដែលបានលែងលះគ្នាងប់នឹងត្រូវអាចធ្វើឲ្យយើងបាត់បង់ពិចារណាញាណការងប់នឹងការងារក៏ជាជំងឺមួយហើយភាគច្រើនតែងកើតលើមនុស្សវ័យចំណាស់ប៉ុន្តែយុវវ័យមួយចំនួនក៏ជួបប្រទះនឹងជំងឺនេះផងដែរការងប់នឹងការងារគឺការចេញពីភ្លើងតណ្ហានៃសេចក្តីចង់បានច្រើននៅទ្រព្យសម្បត្តិដូចជាលុយឡានឋានៈគេឈ្មោះបើទោះបីជាអាចចិញ្ចឹមខ្លួនបានមួយជីវិតទៅហើយតែនៅមិនទាន់ស្អប់ចិត្តតែនៅមិនទាន់ស្ងប់ចិត្តមួយទៀតដែលតែងតែកើតមានជាទូទៅគឺងប់នឹងខ្លួនឯងវាគឺជាការចិញ្ចឹមចិត្តមួយដែលចេះតែគិតថាខ្លួននឹងបញ្ហារបស់ខ្លួននឹងសំខាន់ជាងគេជាងឯងអារម្មណ៍នេះតែងកើតឡើងនៅពេលអ្នកឲ្យតម្លៃខ្លួនឯងខ្លាំងជ្រុលពេករហូតដល់មើលទៅអ្នកដតីនៅជុំវិញខ្លួនថាជាមនុស្សគ្មានការគ្មានបានការនឹងមិនមានសារៈសំខាន់មួយទៀតដែលតែងតែកើតមានជាទូទៅគឺងប់នឹងខ្លួនឯងវាគឺជាការបញ្ចំចិត្តមួយដែលចេះតែគិតថាខ្លួននឹងមានបញ្ហារបស់ខ្លួននឹងសំខាន់ជាងគេជាងឯងដូចអ្នកបានឃើញស្រាប់ហើយថាសេចក្តីងប់ទាំងអស់នេះនឹងនៅមានផ្សេងផ្សេងជាច្រើនទៀតมันអាចជាមូលដ្ឋានមួយដែលអ្នកព្រមទាំងខ្ញុំអាចផ្ញើជីវិតទៅលើបានឡើយខ្ញុំមិនមែនចង់មានន័យថាយើងមិនគូប្រឹងអស់ពីសមត្ថភាពដើម្បីវឹកហាត់ជំនាញណាមួយឲ្យបានល្អបំផុតដូចជាជំនាញរួមជំនាញជជែកវិភាសាគ្នានោះទេហើយក៏មិនចង់មានន័យថាអ្នកមិនគូខំអភិវឌ្ឍទំនាក់ទំនងឲ្យបានល្អជាមួយមិត្តភ័ក្តិនិងឪពុកម្ដាយនោះដែរតាមពិតយើងគឺធ្វើរឿងនេះទាំងអស់នេះព្រោះយើងត្រូវការវាប៉ុន្តែវាមានបន្ទាត់ច្បាស់មួយដែលខណ្ឌបែងចែកដាច់ចេញពីគ្នារវាងរបស់ដែលអ្នកត្រូវការនិងរបស់ដែលអ្នកត្រូវផ្ញើជីវិតលើហើយយើងមិនគូលាយឡំរបស់ទាំងពីរនេះចូលគ្នាឡើយផ្ញើជីវិតលើ principle ច្បាប់សកលដែលជាសេចក្តីពិតនៅក្នុងករណីដែលអ្នកចាប់ផ្ដើមឆ្ងល់ចូលគំបារម្ភព្រោះនៅមានរបស់មួយទៀតដែលមានប្រសិទ្ធភាពពិតប្រាកដតើវាគឺជាអ្វីទៅរបស់នោះត្រូវបានគេហៅថាច្បាប់សកលយើងប្រហែលជាបានស្គាល់អតិពលរបស់ជំនាញផែនដីហើយមែនទេនៅពេលយើងបោះបាល់ឡើងលើវានឹងធ្លាក់ចុះមកវិញវាគឺជាច្បាប់ធម្មជាតិឬជាច្បាប់សកលនឹងឯងមានច្បាប់សកលដែលកំពុងគ្រប់គ្រងសភាវៈរួមទាំងនៅក្នុងចក្រវាលនេះហើយក៏មានដូចគ្នានៅច្បាប់សកលដែលកំពុងតែគ្រប់គ្រងមនុស្សជាតិប៉ុន្តែ principle ច្បាប់សកលទាំងនេះ
ដែលមានសម្ដែងច្បាស់សាសនាមិនមែនជាកម្មសិទ្ធិរបស់អាមេរិកកាំងឬចិនមិនមែនជាកម្មសិទ្ធិរបស់ខ្ញុំឬរបស់អ្នកហើយក៏មិនមែនជារបស់ដែលយើងអាចជជែកតថ្លៃគ្នាច្បាប់សកលត្រូវបានអនុវត្តលើមនុស្សទាំងអស់ស្មើស្មើគ្នានិងយុត្តិធម៌ជាទីបំផុតមិនថាអ្នកមានឬអ្នកក្រមិនថាស្ដេចឬប្រជារាស្ត្រមិនថាប្រុសឬស្រីច្បាប់សកលមិនមែនជាតំណែងដែលអាចទិញលក់បានប្រសិនបើអ្នកដឹកនាំជីវិតប្រសិនបើអ្នកដឹកនាំជីវិតដោយអនុលោមទៅតាមច្បាប់សកលអ្នកនឹងរស់នៅក្នុងសេចក្តីប្រសើរជាប្រកបប៉ុន្តែបើដើរមិនច្រាស់ច្បាប់សកលអ្នកមុខជាបរាជ័យមិនខានឬគឺជាសញ្ញាបែបនឹងឯងនេះគឺជាឧទាហរណ៍មួយចំនួននេះគឺជាឧទាហរណ៍មួយចំនួន សេចក្តីស្មោះត្រង់គឺជាច្បាប់សកលមួយចេះជួយអ្នកដទៃគឺជាច្បាប់សកលមួយទៀតសេចក្តីស្រឡាញ់ក៏ជាច្បាប់សកលចំណែកឯសេចក្តីព្យាយាមក៏ជាច្បាប់សកលសេចក្តីគោរពសេចក្តីដឹងគុណភាពជាកណ្ដាលភាពមិនលំអៀងសុចរិតភាពភក្តីភាពនិងទំនួលខុសត្រូវគឺសុទ្ធតែជាច្បាប់សកលទាំងអស់និងនៅមានច្រើនថែមទៀត ច្បាប់សកលគឺមិនពិបាកក្នុងការកត់សម្គាល់ឡើយមិនខុសអ្វីនឹងត្រីវិស័យដែលត្រនិចរបស់វាតែងតែចង្អោលទៅទិសខាងជើងជានិច្ចអាចដូចចិត្តរបស់យើងគឺដូចជាត្រនិចដែលតែងតែចង្អោលទៅរកច្បាប់សកលជានិច្ចដែរឧទាហរណ៍ចូលពិចារណាអំពី principleឬច្បាប់សកលមួយគឺសេចក្តីព្យាយាមមែនហើយបើអ្នកមិនប្រឹងប្រែងទាញកម្លាំងកាយចិត្តទេ អ្នកអាចទទួលផលដែរតែបានតែមួយរយៈពេលខ្លីប៉ុណ្ណោះហើយទីបំផុតអ្នកមកជាដើរក្រោយគេខ្ញុំនៅចាំការមួយនោះខ្ញុំត្រូវបានគេអញ្ជើញឲ្យទៅចូលរួមប្រកួតវាយកូនគោលជាមួយនឹងលោកគ្រូកីឡានៃវិទ្យាល័យរបស់ខ្ញុំគាត់គឺជាអ្នកពូកែវាយកូនគោលម្នាក់មនុស្សទាំងអស់នៅទីនោះរាប់បញ្ចូលទាំងលោកគ្រូម្នាក់នេះផងគាត់ថាខ្ញុំគឺជាអ្នកលេងកូនគោលល្អម្នាក់ដែរ ព្រោះខ្ញុំគឺជាកីឡាករឆ្នើមប្រចាំវិទ្យាល័យហើយម្នាក់ម្នាក់តែងយល់ថាកីឡាករឆ្នើមទាំងអស់គឺសុទ្ធតែពូកែវាយកូនគោលត្រូវទេតាមពិតមិនមែនអញ្ចឹងទាំងអស់ទេខ្ញុំមិនចេះវាយកូនគោលឡើយព្រោះខ្ញុំធ្លាប់លេងបានតែ 2-3 ដងវាយកូនគោលក៏ខ្ញុំមិនដឹងផងខ្ញុំចាប់ផ្ដើមភ័យខ្លាំងណាស់នៅពេលបារម្ភខ្លាចគេដឹងថាខ្លួនអន់ជាពិសេសគឺគ្រូកីឡារបស់ខ្ញុំតែម្ដង ដូច្នេះបើសិនជាអាចខ្ញុំចង់បំផន់ផ្នែករបស់ពួកគេយ៉ាងហោចណាស់បានមួយគ្រាសិនដែរដើម្បីឲ្យពួកគេនៅតែគិតថាខ្ញុំក៏ជាអ្នកលេងកូនគោលផ្កាយម្នាក់ដែរនៅពេលវាយគ្រាប់ទី1មានមនុស្សមួយពងតូចនៅឈរចាំមើលខ្ញុំត្រូវបានចាប់ឈ្មោះឲ្យវាយមុនគេហេតុអីត្រូវខ្ញុំទៅមុននៅពេលខ្ញុំដើរទៅមុខដើម្បីវាយកូនគោលខ្ញុំបានសន់ឲ្យទេវតាជួយ សួរធ្វើបានហើយទេវតាជួយហើយខ្ញុំសឹងតែមិនជឿខ្ញុំវាយកូនគោលបានយ៉ាងឆ្ងាយឆ្ងាយរហូតដល់ពាក់កណ្ដាលទីឯណោះខ្ញុំបែរខ្លួនហើយញញឹមដាក់អ្នកមើលធ្វើដូចជាចង់បង្ហាញពួកគេថាខ្ញុំមានទម្លាប់វាយបានល្អបែបហ្នឹងអរគុណអរគុណច្រើនខ្ញុំអាចបន្លំពួកគេបានមួយគ្រាប់មួយគ្រាមែនតែខ្ញុំមិនអាចបន្លំខ្លួនឯងបានទេព្រោះនៅសល់រន់ចំនួន 17ទៀតដែលត្រូវវាយបន្តតាមពិតវាយបានតែ 5 ដងទៀតប៉ុណ្ណោះទើបម្នាក់ៗព្រមទាំងលោកគ្រូនិងកីឡាករផងចាប់ផ្ដើមដឹងថាខ្ញុំជាអ្នកលេងកូនគោលដែលអន់បំផុតលោកគ្រូកីឡាក៏ចាប់ផ្ដើមបង្ហាត់ខ្ញុំអំពីរបៀបកាន់ដងវាយកូនគោលនិងរបៀបលើកដងដើម្បីវាយគាត់បង្ហាត់ខ្ញុំនៅមុខគេមុខឯងតែម្ដង អ្នកមិនអាចបន្លំផ្នែកគេក្នុងការលេងវាយកូនគោលដេញគីតាឬនិយាយភាសាបរទេសបានឡើយប្រសិនបើអ្នកមិនចំណាយកម្លាំងកាយចិត្តដើម្បីរៀនទេនោះព្រោះវាគ្មានផ្លូវកាត់ឡើយសេចក្តីព្យាយាមគឺជាច្បាប់សកលដោយកីឡាករបោះបាល់ NBA ម្នាក់ឈ្មោះឡេរីបឺតតែនិយាយថាបើអ្នកមិនខំប្រខាត់ទេសូម្បីតែគ្រាប់បាល់ពីនៃក៏អ្នកបោះមិនចូលផង ច្បាប់សកល ច្បាប់សកល មិនដែលខុសឡើយ
វាទាមទារឲ្យមានជំនឿទើបអ្នកអាចនោះនៅដោយប្រកាន់ភ្ជាប់នៅច្បាប់សកលបានជាពិសេសក្នុងស្ថានភាពដែលខ្លួនកំពុងរស់នៅក្នុងចំណោមមនុស្សដែលជោគជ័យតាមរយៈការកុហកបោកប្រាស់លួចបន្លំទំនើងបោកបញ្ឆោតនិងរកតែផលប្រយោជន៍ផ្ទាល់ខ្លួនប៉ុន្តែអ្វីដែលអ្នកប្រហែលជាមើលមិនឃើញនោះគឺថាទាំងវើរំលោភលើច្បាប់សកលទីបំផុតនឹងត្រូវសងមកខ្លួនវិញជាជាមិនខានចូលយកច្បាប់សកលមួយគឺសេចក្តីស្មោះត្រង់មកធ្វើជាឧទាហរណ៍បើសិនអ្នកជាមនុស្សពូកែកុហកគេអាចជឿអ្នកបានរយៈពេលខ្លីឬក៏អាចដល់ពី3ឆ្នាំក៏ថាបានប៉ុន្តែកម្រឃើញមានមនុស្សបោកប្រាស់ណាដែលអាចជោគជ័យក្នុងរយៈពេលវែងណាស់ដូចជាស៊ីជែលដឺមីលីបានបញ្ជាក់នៅក្នុងភាពយន្តដ៏ល្បីល្បាញរបស់គាត់មួយឈ្មោះថា The Ten Commandments It is possible for us to break the law. We can only break ourselves against the law. យើងមិនអាចកែប្រែច្បាប់ឲ្យត្រូវតាមយើងបានទេតែយើងទេដែលជាអ្នកកែខ្លួនឲ្យត្រូវនឹងច្បាប់ខុសពីសេចក្តីងប់ទាំងអស់ដែលបានឃើញខាងលើច្បាប់សកលនឹងមិនអាចបណ្ដាលឲ្យយើងខុសបរាជ័យឡើយច្បាប់សកលនឹងមិននិយាយអាក្រក់ពីក្រោយខ្នងរបស់យើងឡើយវានឹងមិនបោះបង់យើងចោលមិនមិនដោយឲ្យយើងគ្រោះថ្នាក់រហូតដល់មិនអាចបន្តអាជីពច្បាប់សកលក៏មិនចូលចិត្តលេងល្បែងស្រឡាញ់ស្អប់ដោយមើលលើពណ៌ស្បែកភេទទ្រព្យសម្បត្តិឬក៏រូបរាងកាយនោះដែរជីវិតដែលងប់នឹងច្បាប់សកលគឺជាជីវិតដែលមាំមួនបំផុតបីដូចជាគ្រឹះដែលមិនអាចរំកិលនិងមិនរំជើបរំជួលដែលអ្នកអាចកសាងជីវិតខ្លួនទៅលើវាបានហើយមនុស្សយើងម្នាក់ៗសុទ្ធតែចង់បានជីវិតមួយបែបនេះដើម្បីកាន់តែយល់ច្បាស់អំពីមូលហេតុដែលបញ្ជាក់ថាច្បាប់សកលតាំងតែត្រឹមត្រូវជានិច្ចនិងជារៀងរហូតចូលអ្នកស្រមៃមើលជីវិតមួយដែលរស់នៅបានច្រាស់ទៅនឹងច្បាប់សកលដូចជាជីវិតដែលរស់នៅដោយខ្វះភាពស្មោះត្រង់ខ្ជិលខ្ជាយពេលវេលាទំនើងមិនដឹងគុណអាត្មានិយមនិងសេចក្តីគុំគួនជាដើមសម្រាប់ខ្ញុំវិញខ្ញុំស្រមៃមិនចេញសោះថាជីវិតបែបនេះអាចមានសេចក្តីចម្រើនកើនឡើងបានចុះអ្នកវិញរឿងដែលចម្លែកគឺនៅត្រង់ថាបើដាក់ច្បាប់សកលឲ្យនៅមុខវានឹងក្លាយជាកន្លឹះនាំឲ្យអ្នកធ្វើការបានកាន់តែល្អនៅក្នុងកត្តាងប់ផ្សេងផ្សេងខាងលើឧទាហរណ៍បើអ្នករស់នៅដោយអនុលោមទៅតាមច្បាប់សកលនៃការចេះជួយចេះគោរពនិងស្រឡាញ់អ្នកដទៃអ្នកប្រកបជាមានមិត្តភក្តិច្រើននិងអាចជាមិត្តប្រុសឬមិត្តស្រីម្នាក់ដែលគួរឲ្យទុកចិត្តបានថែមទៀតផងការដាក់ច្បាប់សកលឲ្យទៅមុខមុនគេក៏ជាគន្លឹះដើម្បីក្លាយជាមនុស្សដែលមានអត្តចរិតថ្លៃថ្នូរម្នាក់ចូលសម្រេចចិត្តនៅថ្ងៃនេះតែម្ដងថាត្រូវធ្វើច្បាប់សកលឲ្យទៅជាស្នូលនៃជីវិតឬឲ្យទៅជាផ្នត់គំនិតទោះស្ថិតនៅក្នុងស្ថានភាពអ្វីក៏ដោយចូលអ្នកសួរទៅខ្លួនឯងភ្លាមថាតើគួរអនុវត្ត principle អ្វីនៅក្នុងស្ថានភាពនេះនៅពេលជួបប្រទះនឹងបញ្ហាអ្វីមួយចូលរកច្បាប់សកលមួយណាដែលដោះស្រាយបញ្ហានេះបានបើសិនជាអ្នកមានអារម្មណ៍អស់កម្លាំងចិត្តនិងត្រូវជន់ឈ្លីដោយបញ្ហាជីវិតប្រហែលជាអ្នកគូសាឡបងអនុវត្តតាមច្បាប់សកលមួយគឺតលយៈភាពគឺរៀនធ្វើឲ្យជីវិតមានតលយៈភាពបើអ្នកដឹងថាគេមិនទុកចិត្តលើខ្លួនពេលនោះប្រហែលជាច្បាប់សកលនៃច្បាប់នៃសេចក្តីស្មោះត្រង់អាចជួយព្យាបាលជំងឺនេះបានរឿងខាងក្រោមដែលនិពន្ធដោយលោក Walter Macpeck មានបង្ហាញអំពីប្រសិទ្ធភាពរបស់ច្បាប់សកលនៃភក្តីភាពពីអ្នកបងប្អូនដែលបម្រើនៅក្នុងកងទាហានជាមួយគ្នាកំពុងប្រយុទ្ធក្នុងសង្គ្រាមនៅប្រទេសបារាំងហើយម្នាក់ត្រូវគ្រប់កំភ្លើងរបស់ទាហានអាល្លឺម៉ង់ម្នាក់ទៀតដែលបានគេចខ្លួនផុតពីសមរភូមិសូមការអនុញ្ញាតពីមេបញ្ជាការដើម្បីត្រឡប់ទៅសង្គ្រោះបងប្អូនប្រុសរបស់ខ្លួនវិញគាត់ប្រហែលជាស្លាប់បាត់ហើយលោកមេបញ្ជាការនិយាយហើយវាមានប្រយោជន៍អីដែលឯងត្រូវផ្សងគ្រោះថ្នាក់ដល់ជីវិតទៅយកសាកសពរបស់គាត់ប៉ុន្តែដោយសារយុវជននោះនៅតែអង្វរលោកមេបញ្ជាការក៏អនុញ្ញាតព្រោះតែយុវជននោះត្រឡប់មកដល់មន្ទីរភ្លាម
ដោយមានប្អូនប្រុសរបស់ខ្លួននៅនឹងស្មាយុវជនជាប្អូនក៏ដាច់ខ្យល់ស្លាប់បាត់ទៅឯងឃើញទេមេបញ្ជាការនិយាយឯងផ្សងជីវិតដោយគ្មានបានអីមកវិញទេទេយុវជននោះនិយាយខ្ញុំបានធ្វើអ្វីដែលខ្ញុំគួរធ្វើហើយនេះគឺជារង្វាន់សម្រាប់ខ្ញុំនៅពេលខ្ញុំលូនទៅដល់ប្អូនប្រុសរបស់ខ្ញុំនឹងដាក់គាត់នៅក្នុងដៃប្អូនខ្ញុំនិយាយថាបងប្រុសខ្ញុំថាណាប់បងប្រកាសជាមកជួយខ្ញុំខ្ញុំមានអារម្មណ៍ថាបងប្រកាសជាមកជួយខ្ញុំនៅក្នុងចម្ពោះជាបន្តបន្ទាប់ទៀតនេះអ្នកនឹងឃើញថាទម្លាប់នីមួយនីមួយនៃទម្លាប់ទាំង7គឺត្រូវពឹងអាស្រ័យលើច្បាប់សកលមួយឬក៏ច្រើនព្រោះច្បាប់សកលអាចធ្វើឲ្យមានកម្លាំងលក្ខណ៍ឡើងជំហានកូនក្មេងលើក្រោយទី1លើក្រោយនៅពេលអ្នកឆ្លោះកញ្ចក់ចូលនិយាយភាសាវិជ្ជមាននឹងខ្លួនឯងទី2ថ្ងៃនេះចូលសម្ដែងការពេញចិត្តនិងទស្សនៈយល់ឃើញរបស់អ្នកដតីដោយនិយាយពាក្យដូចជាហេស្ដាប់មើលទៅល្អតាទី3ចូលគិតអំពីដែនកំណត់នៃផ្នែកគំនិតរបស់ខ្លួនឯងដូចជាចូលចិត្តគិតថាខ្ញុំជាមនុស្សមិនសូវគេរាប់អានឥឡូវនៅថ្ងៃនេះចូលធ្វើអ្វីម្យ៉ាងដើម្បីប្រឆាំងនឹងផ្នែកគំនិតនេះ4ចូលគិតអំពីមនុស្សជាទីស្រឡាញ់មិត្តភក្តិណាម្នាក់ដែលបង្ហាញនូវអត្តចរិតល្អបន្ទាប់មកចូលគិតអំពីមូលហេតុដែលធ្វើឲ្យគេមានអាកប្បកិរិយាបែបនេះ5បើតំណែងគ្មានការងារធ្វើតើអ្វីទៅដែលចូលមកគ្រប់គ្រងអារម្មណ៍របស់អ្នកចូលចងចាំថាអ្វីក៏ដោយអាចតែសំខាន់បំផុតសម្រាប់អ្នកគឺខ្ល้ายជាផ្នត់គំនិតរបស់អ្នកហើយឬហៅម្យ៉ាងទៀតថាជាស្នូលនៃជីវិតរបស់អ្នកអ្វីទៅដែលស្រូបយកពេលវេលានិងធម៌ពររបស់ខ្ញុំទី6ច្បាប់ Golden Rule ចូលធ្វើទៅកាន់អ្នកដតីឲ្យដូចអ្វីដែលអ្នកចង់ឲ្យអ្នកដតីធ្វើមកកាន់អ្នកវិញចូលកុំឆាវឆាវស្ដីបន្ទោសដោយសារមហូបនៅសល់តិចឬនិយាយដើមនរណាម្នាក់បើអ្នកចង់ឲ្យគេប្រព្រឹត្តល្អមកកាន់អ្នកវិញទី7ពេលណាមួយចូលរកកន្លែងស្ងាត់មួយហើយគិតពិចារណាអំពីរបស់ដែលសំខាន់ជាងគេនៅក្នុងជីវិតរបស់អ្នកទី8ចូលយកចិត្តទុកដាក់នៅទំនុកភ្លេងនៃចម្រៀងដែលអ្នកស្ដាប់ញឹកញាប់ជាងគេបន្ទាប់មកថ្លឹងថ្លែងមើលថាតើវាស្របនឹងច្បាប់សកលដែលអ្នកកំពុងតែប្រតិបត្តិដែរឬទេទី9នៅពេលអ្នកកំពុងធ្វើការងារផ្ទះឬការងារនៅក្រុមហ៊ុនចូលសាកល្បងប្រតិបត្តិតាមច្បាប់សកលមួយនេះឈ្មោះថាការខំប្រឹងធ្វើការដោយធ្វើការឲ្យលើសពីអ្វីដែលគេដាក់ឲ្យអ្នកធ្វើទី10លើក្រោយបើសិនជាអ្នកថត់នៅក្នុងកលៈទេសៈតឹងតែងហើយមិនដឹងថាត្រូវធ្វើដូចម្តេចចូលសួរខ្លួនឯងថាតើច្បាប់សកលមួយណាដែលខ្ញុំត្រូវអនុវត្តនៅក្នុងស្ថានភាពនេះឧទាហរណ៍ដូចជាស្មោះត្រង់សេចក្តីស្រឡាញ់សុចរិតសេចក្តីព្យាយាមអត់ធ្មត់បន្ទាប់ត្រូវអនុវត្តតាមច្បាប់សកលនោះដោយគ្មានចិត្តរារែកឲ្យសោះ